បត់យូហ្គានៅលើដីលាតសន្ធឹងដែលមានផ្កាចម្រុះពាន់និងដំណាំហូបផ្លែមួយចំនួននេះគឺជាចំការភោគផលរបស់លោកមីមុនពលរដ្ឋរស់នៅក្នុងភូមិបោះអង្កាញ់មួយឃុំព្រៃឯកខណ្ឌច្បារអំពៅរាជធានីភ្នំពេញដោយមើលឃើញពីទីផ្សារល្អលោកមីមុនបានបដូរដីចំការដែលធ្លាប់តែដាំដំណាំមកជាចំការផ្កាវិញតែត្រង់ចំណុចនេះលោកមីមុនបញ្ជាក់ថាកន្លងមកលោកក៏ធ្លាប់ដាំផ្កាសម្រាប់លក់ដែរប៉ុន្តែប្រភេទផ្កាខុសគ្នានឹងផ្កាលក់ដាំបច្ចុប្បន្នមុនវងអានេះគេមិនទាន់ចែកគេមិនទាន់ទិញទេនោះអាមួយនោះវានៅចិត្តផ្ទះហ្នឹងវាដាំវានៅខាងដូចដោតផ្កាដូចអីតាមហាងតាមអីចឹងវាដាំហ្នឹងសំពូជគេដាំទេខាងហ្នឹងវាទំបែកបាន2ឆ្នាំ3ឆ្នាំហ្នឹងទេអាផ្កានេះនោះក៏មុនវាដាំអាផ្កាសេមន់កាយចូលឆ្នាំសើមសិលម្ដងទេឥឡូវវាគេបែកដាំអាតំហូនេះវិញអាហ្នឹងវាដូចមួយថ្ងៃគេយកកំម៉ង់ប្រហែល10គីឡូ5គីឡូនេះបេះឲ្យគេទៅនៅ1គីឡូ20000នេះណាតតថ្លៃ1គីឡូ10រៀលអាហ្នឹងអាតំហូហ្នឹងបាទបែងចែកឥឡូវវាត្រឹម1គីឡូ20000ទេជាដំណាំអាចហើយផលបានវិលជុំលោកមាសមុនរៀបរាប់ថាប្រភេទផ្កាតុងហ៊ូដែលលោកដាំនេះអាចប្រមូលផលបានស្ទើររាល់ថ្ងៃហើយក៏មិនពិបាកថែអ្វីពេកទេជាទូទៅក្នុងមួយថ្ងៃលោកអាចកាត់ប្រមូលលក់ឲ្យឈ្មួញកណ្ដាលបានចន្លោះពី100000រៀលទៅជាង100000តិចតួចអានេះយើងថាផ្កាយើងស្រុកខ្មែរយើងវាផ្កាល្អយើងអាចដាំបានតែគាត់ថាដាំតរកោតរដូវមានរដូវវាដាំដែរជាយើងដាំតាមវាអត់មានទេខ្លាយលូភ្លៀងមានទឹកមានអីជុំទៅវាពិបាកយើងដាំដែរមួយឆ្នាំយើងដាំបាននេះការប៉ັດយើងដាំបន្តរហូតយើងមិនគិតឆ្នាំគិតអីយើងថានេះអស់ចឹងយើងដាក់តទៀតជាមិនបាទវល់ជុំហ្មងឲ្យមានផលឲ្យបានគេយើងខ្លាយដាច់ម៉ួយដាច់អីចឹងណាគេកំងនេះយើងដឹងតែមានបាទឲ្យគេប្រហើយតែយើងដាំដាច់ដាំដាច់គេយកអំសាលែងយកយើងបាទយើងហើយវាចឹងណារាល់ផ្កាដែលលោកបានកាត់រួចឈ្មោះកណ្ដាលមកទិញដល់ផ្ទះតាមលោកមាសមុនផ្កាដែលលោកកាត់ចេញពីចំការលោកគឺយកទៅបោះលក់នៅតាមផ្សារអូរិស័យនិងបណ្ដាផ្សារជាច្រើនទៀតក្នុងភូមិសាស្ត្ររាជធានីភ្នំពេញតែយ៉ាងណាទីផ្សារផ្កានេះមិនចេះតែល្អរាល់ថ្ងៃរាល់ខែទេត្បិតថាផ្កាខ្មែរដែលដាំដោយកសិករខ្មែរត្រូវប៉ាន់តែរដូវបុណ្យទានឬថ្ងៃសិលម្ដងម្កាលអានេះឈ្មោះដូចឈ្មោះកណ្ដាលដោយយើងចឹងគេយកពីយើងទៅយកឲ្យអូស័យសាដាំកោអីចឹងណាគេណាក់ចាក់ភួងចាក់អីហ្នឹងចាក់ផ្កាចាក់អីហ្នឹងឥឡូវពីខែ9ខែចាប់ពីវិបោជាខែម៉ាត់សាបោជានេះបាទចាប់ពីខែហ្នឹងទៅយើងឡើងធ្វើពេញហើយដល់ចូលឆ្នាំហត់ធ្លាក់ចុះវិញអាហ្នឹងចឹងដល់ធ្លាក់ចុះហើយបានមួយខែពីរខែចឹងទៅវាដល់ខែបោជាហ្នឹងឡើងវិញទៅអើតាមយើងការតាមបនអញ្ចឹងណាមិនយើងចេះថាតែយើងដើរតម្រូវគេរហូតគេកំងយើងតែមានឲ្យគេតែគេយើងអត់មានគេទិញគាត់គេយើងដាច់ហើយយើងអត់មានឲ្យគេទៀតទេគេលែងមកទិញយើងបើឲ្យអានោះវាអញ្ចឹងណាមិនខុសពីកសិករដាំបន្លែឬអ្នករកស៊ីផ្សេងទេលោកមីមុនក៏ត្អូញត្អែរឿងបញ្ហាទីផ្សារដែរសពថ្ងៃផ្កា1គីឡូលោកលក់បាន20000រៀលខណៈតម្លៃដែលលោកធ្លាប់លក់គឺក្នុង1គីឡូតម្លៃ40000រៀលបញ្ហាទីផ្សាររបស់អ្នកដាំផ្កាគឺបញ្ហាតម្លៃបញ្ហានាំផ្កាចូលពីវៀតណាមអូផងនេះរបស់ផលពិបាកទីផ្សាររបស់យើងឯងវាពិបាកទីផ្សារហ្មងផ្កាយើងអត់សូវគេទៅទិញមកនេះទិញច្រើនអាសាផ្កាយួនមូលហេតុហ្នឹងមិនគេឥឡូវគេច្រើនអាសាផ្សារផ្កាយួនវិញទីផ្សារផ្កាយើងគាត់ថាវាថា
ឲ្យបានទីផ្សារនឹងវានឹងទៅបានបោះរបស់យើងដាច់ទៅមានអីតែម្សិលម្សិលគេចងអាកັບពីមុនកាលពីដើមខ្ញុំនឹងទៅទូទូម៉ែខ្ញុំចងអីមួយខែអាម៉ាម្សិលនឹងចង3-400ក៏ដុំហ่าឥឡូវបាន100អត់ចង់អស់ហងផ្កាឥឡូវនេះយើងចងនេះតែវាច្រើនគេទិញអាផ្កាយួនហ្នឹងតែចូលឆ្នាំផ្កាយើងដាច់វិញដូចឆ្នាំយើងចឹងនឹងឆ្នាំហ្នឹងខ្ញុំដាំរិស័យសល់ហើយចកាទាំងអស់អត់មានសល់អត់មានណាទិញទេវាវាក់ចឹងអាទីផ្សារវាវាក់រហូតចឹងស្អីយើងជារបរបន្តពីម្ដាយលោកមាសមុនរៀបរាប់ថាការនាំការចូលពីវៀតណាមច្រើនពេកធ្វើឲ្យអ្នកដាំជាកសិករខ្មែរផ្ដើមបោះបង់របរនេះខ្លះក៏កាត់បន្ថយបរិមាណដាំដុះពលគឺដាំត្រឹមតែអាចលក់ទាញចំណូលចិញ្ចឹមគ្រួសារបានត្រឹមរស់មួយពេលមួយពេលវិញអ្នកក្រៅយកខ្លាំងជាងយើងយើងអត់សូវមានប៉ុន្មានទេអានេះយើងទុំតែមើលទុំបាន3-4ឆ្នាំហ្នឹងទេអាផ្កាតំហ៊ូនេះការប៉ាត់យើងដាំមកមកចងខ្លួនយើងម្សិលម្ហង2រងចឹងម្នាក់ហ្នឹងមិនដូចកាលពីមុនកាលពីខ្ញុំនៅទូចម៉ែខ្ញុំពីទូចមកគាត់ដាំបានច្រើនណាមួយថ្ងៃម្សិលគាត់លក់2 300តងទូចរិស័យរីអីចឹងឥឡូវទីផ្សាររិស័យយើងធ្លាក់ចុះអត់មានអីទៀតឥឡូវកពុះពួរលិចក្បាលបាត់ហើយខ្ញុំក៏ទៀះខ្ញុំមកដាំមកខ្ញុំមានទីផ្សារណាតែខ្ញុំចោលរិការនេះអាកំហុសក៏ចោលទាំងអស់បញ្ហាទីផ្សារមិនមែនទៅតែជួបប្រទះទេហើយកសិករដូចជាលោកមាសមុនក៏មិនអាចរកទីផ្សារបានសម្រាប់ខ្លួនឯងដែរកន្លងមកលោកថាមន្ត្រីកសិកម្មចុះមកសាកសួរពីការដាំដុះរបស់លោកដែរនឹងថាធានាជួយរកទីផ្សារជូនតែពីមួយថ្ងៃទៅមួយថ្ងៃដំណឹងពីមន្ត្រីកសិកម្មក៏ស្ងាត់មកទល់ពេលឥឡូវមានថាយើងមកខាងកសិកម្មបានមកថ្ងៃ2ថ្ងៃចឹងបាត់ឈឹងស្នាមពីស្នាមបាត់ឈឹងទៅអានឹងខាងយើងចាំសាច់ចាំអីហ្នឹងបើមកថាជួយបាត់ឈឹងទៅខ្ញុំពិបាកដែរដូចអញ្ចឹងខ្ញុំអត់ទុកចិត្តដែរឥឡូវលែងខលលែងអីច្រើនដាំប្រមាណបានប៉ុណ្ណឹងឥឡូវមានតាមអានេះវិញទៅគាត់ទីផ្សារយើងរួចខ្លួនរស់ខ្លួនយើងបានយើងអត់ពឹងអ្នកណាអញ្ចឹងណាគួរឲ្យដឹងដែរថាមិនមែនតែដំណាំការមួយមុខទេដែលលោកមានមុនជួបប្រទះសំបីតែដើមរិស័យរបស់លោកក៏កាំងទីផ្សារតាំងពីឆ្នាំមុនដែរគណៈកសិករអ្នកដាំឯទៀតក៏ជួបបញ្ហានេះដូចគ្នាតែទោះជាប់កាំងផ្នែកទីផ្សារតែលោកមាសមុនសន្យាមិនបោះបង់របរនេះឡើយ